បាទអញ្ចឹងជំរាបសួរខ្ញុំសូមធ្វើការបកស្រាយបងប្រុសម្នាក់ដែលគាត់បានសួរនៅក្នុង page UT Group បាទគាត់សួរថាបងសុំសួរទូរ៉េនពេលកន្ទុយជៀសហើយជ្រុះមកពីមូលហេតុអ្វីបងបាទអញ្ចឹងក្នុងន័យនេះក៏ខ្ញុំសូមធ្វើការបកស្រាយជាមួយនឹងសំណួរប៉ុនគាត់បាទកត្តាដែលធ្វើឲ្យកន្ទុយជៀសឆេះនេះវាជ្រុះគឺមានកត្តាច្រើនទីមួយពាក់ព័ន្ធនឹងជីដីអត់គ្រប់គ្រាន់បាទជីដីមិនគ្រប់គ្រាន់ហើយពាក់ព័ន្ធនឹងត្រួយវាលេចត្រួយថ្មីមកបាទយើងហៅថាត្រួយដាវឬក៏ត្រួយអឺត្រួយចេកបាទត្រួយស្លាត់ហ្នឹងអាហ្នឹងក៏ជាកត្តាមួយដែលធ្វើឲ្យជ្រុះដូចគ្នាដែរហើយទី2នៅពេលដែលយើងចាប់ផ្ដើមបង្កាត់បាទពេលដែលយើងចាប់ផ្ដើមបង្កាត់ហ្នឹងគឺវាអត់បានបោសយើងបង្កាត់អត់បានពេញលេញបាទហើយទី3គឺកត្តាដែលលើសទឹកបាទឬក៏ខ្វះទឹកបាទនេះជាកន្ទុយជៀសដែលទឹកសមស្របបាទយើងពុតអញ្ចឹងទៅគឺវាអត់មានការបាក់ឬក៏អត់មានការស្រួយបាទហើយក៏វាមានកត្តាសត្វល្អិតជាមួយនឹងកត្តាអាកាសធាតុបំរែបំរួលច្រើនទៀតដែរបាទសូមអរគុណ។